ចាជម្រាបសួរម៉ាក់ម៉ាក់តោះនៅកំពុងស្វែងរកជាមួយនឹងប្រភេទគ្រែដែលអាចដាក់ភ្ជាប់ជាមួយនឹងគ្រែម៉ាក់ម៉ាក់បានម៉ាក់ម៉ាក់ជ្រើសរើសជាមួយនឹងម៉ូតនេះបានតាក់ទងជាមួយនឹងម៉ូតនេះគឺកង់វិញ smooth ល្អងាយស្រួលនៅក្នុងការពវល់ទៅមុខទៅក្រោយពវល់ឆ្វេងស្ដាំអីគឺពវល់បានមានជាមួយនឹងប្រាង្គសម្រាប់ឲ្យម៉ាក់ម៉ាក់ដាក់នៅនឹងមួយកន្លែងក៏បានឬមួយក៏ពវល់ចុះឡើងក៏បានដែរចំពោះម៉ូតនេះដែរគឺមានកន្លែងសម្រាប់សេរីពេលដែលម៉ាក់ម៉ាក់ចង់សេរីខ្ពស់ក៏បានឬមួយក៏ទាបក៏បានដែរមានជាប្រភេទកលឹះសម្រាប់សេរីចំពោះម៉ូតនេះគឺអាចប្រើជំនួសរឹងបានពេលដែលម៉ាក់ម៉ាក់សេរីរួចម៉ាក់ម៉ាក់អាចអង្គើអង្គើអញ្ចឹង baby គាត់គេងលក់ស្រួលអាចជំនួសរឹងបានចំពោះម៉ូតនេះដែរគឺមានជាមួយនឹងសំណាញ់ទាំងសងខាងងាយស្រួលសម្រាប់ baby ដែលគាត់គេងនៅខាងក្នុងនោះអត់ក្តៅស្អុះអត់លំអត់ស្គៀបទេចំពោះការដោះចេញគឺងាយស្រួលនៅក្នុងការដោះមានជាមួយនឹងរឹតមានជាមួយនឹងកលឹះពេលដែលម៉ាក់ម៉ាក់ដោះចេញទាំងសងខាងហើយគឺអាចភ្ជាប់ជាមួយនឹងគ្រែបានហើយចំពោះការសេរីគឺអាចសេរីខ្ពស់មួយចំហៀងទាបមួយចំហៀងបាននៅពេលដែល baby គាត់មុំទៅដោះគោអីខ្លាចឆ្លក់ខ្លាចអីគឺម៉ាក់ម៉ាក់អាចសេរីខ្ពស់មួយចំហៀងទាបមួយចំហៀងអញ្ចឹងបានចំពោះម៉ូតនេះគឺមាន4ពណ៌នៅក្នុងស្តុកមានជាមួយនឹងពណ៌កាឈូកពណ៌ខៀវពណ៌កាហ្វេជាមួយនឹងពណ៌ប្រផេះអញ្ចឹងម៉ាក់ម៉ាក់មានតម្រូវការជាមួយនឹងប្រភេទម៉ូតនេះគឺទំនើបខ្លាំងមែនទែនគឺទើបតែចូលស្តុកថ្មីថ្មីម៉ាក់ម៉ាក់អាចជ្រើសរើសជាមួយនឹងម៉ូតនឹងបានចំពោះម៉ូតនេះដែរគឺនៅខាងក្រោមហ្នឹងគឺអាចប្រើបានដូចគ្នាម៉ាក់ម៉ាក់អាចដាក់ជាមួយនឹងប្រភេទអីវ៉ាន់ baby ទូចទូចដូចជាកំប៉ុងទឹកដោះគោឬមួយក៏ប្រភេទមុងអីវ៉ាន់ baby ទូចទូចហ្នឹងគឺអាចដាក់បានដូចគ្នាតែតងជាមួយនឹងការបត់គឺងាយស្រួលនៅក្នុងការបត់ខ្លាំងមែនទែនអត់ពិបាកនៅក្នុងការប្រើកម្លាំងខ្លាំងពិបាកក្នុងការបត់ប្រើចំណាយពេលយូរទេមានកលឹះសម្រាប់ឲ្យម៉ាក់ម៉ាក់គាត់ចុចនៅខាងគៀនហ្នឹងពេលដែលចុចហើយគឺអាចបត់បានហើយអត់ពិបាកប្រើកម្លាំងខ្លាំងឬមួយក៏ចំណាយពេលយូរទេងាយស្រួលនៅក្នុងការទុកដាក់ងាយស្រួលនៅក្នុងការដាក់បត់តាមខ្លួនម៉ាក់ម៉ាក់ចង់ចុះតាមខេត្តអីហ្នឹងអត់ពិបាកសពេញសពងអីទេគឺអាចយកជាមួយនឹងម៉ូតនេះបានតាក់ទងជាមួយនឹងការបត់គឺពេលដែលបត់ហើយដាក់ជើងវាឡើងលើអញ្ចឹងមកគឺទូចងាយស្រួលខ្លាំងមែនតើអញ្ចឹងម៉ាក់ម៉ាក់មានតម្រូវការអាចតាក់ទងមកបានចាអរគុណ។